สมาชิกสมาคมสมปองนิสิตปัญญาวันขมายจำนวน4รูปมีประธานสมาชิกสมาคมนิสิตปัญญาวันขมายหลวงที่ถอนอักเกลิกาธิการสมาคมนิสิตปัญญาวันขมายกัญญาเรียนสายปิยรัตนาหนึ่งยุวชน2รูปเตียดคือกัญญาเนื่องสายนัดนั้นกัญญากัสสีนาได้สมัครใกล้กล้องของเป็นขวดกลุ่นพร้อมกันบัตรที่สถานการสมาคมนิสิตปัญญาวันขมายในสังกัดโอบายอ้อมขั้นสันสับไทม์เด็ดผ่องมุนเปิลจับคนยุวชนจากบนนี้สมัครใกล้มันบ้านมาเจ้าไปมูลไทยแต่มันจะมาโนดตีដោយបន្សល់កំណត់ហេតុសរសេរដោយដៃមួយសន្លឹកបិទជាប់នៅមាត់ទ្វារដែលមានស្នាមមេដៃកញ្ញារៀមស្រីពេជ្ររតនាដោយបញ្ជាក់ថាព្រះរាជអាជ្ញារងនៃអាយកាអមស្រុកដំបូងរាជធានីភ្នំពេញលោកសេងហៀងបញ្ជាឲ្យបិទទីស្នាក់ការសមាគមសមាជិកសកម្មនៃសមាគមនិស្សិតបញ្ញវន្តខ្មែរកញ្ញាសឿមស្រីម៉ៃប្រាប់វិទ្យុអសិរ័យនៅថ្ងៃទី18សីហាថាកញ្ញានិងយុវជនទាំងមូលរូបនោះមានជនមិនស្គាល់អត្តសញ្ញាណបានតាមក្រុមមើលនឹងថតរូបពួកគាត់ក្នុងអំឡុងពេលពួកគាត់បានរើអីវ៉ាន់ដើម្បីផ្លាស់ប្ដូរទីតាំងស្នាក់ការសមាគមពីសង្កាត់បឹងសាឡាងខណ្ឌទួលគោកមកសង្កាត់អូបាក់អមខណ្ឌសានសុកវិញកញ្ញាសង្ស័យថាការចាប់ខ្លួនយុវជន4រូបនេះគឺដោយសារតែពួកគាត់បានបញ្ចេញមតិនៅលើបណ្ដាញសង្គម Facebook ពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការតំបន់ក្រីកោនអភិវឌ្ឍ CLV អូអាចបណ្ឌិតភាពជាពូខ្លួនឯងតោះក៏មានអារម្មណ៍ថាអត់សូវជាមានសុខភាពដែរហើយអ្វីដែលបារម្ភខ្លាំងជាងគេគឺបារម្ភទៅដល់បងប្អូនរបស់ខ្លួនឯងពូនេះដែលបាត់តំណែងឈឹងហើយទៅដល់ឥឡូវអត់ដឹងថាគាត់មានបាយទៅអីហូបនៅបងព្រោះអត់ដឹងថាគេនាំពួកគាត់ទៅគេណាក្រោយពេលចាប់ខ្លួនមួយថ្ងៃយុវជន2នាក់ក្នុងចំណោមយុវជន4នាក់គឺសមាជិកសមាគមនិស្សិតបញ្ញវន្តខ្មែរគឺលោកធីថននិងកញ្ញារៀមស្រីពេជ្ររតនាបានបង្ហោះសារលើបណ្ដាញសង្គមពាក់ព័ន្ធនឹងភាពអយុត្តិធម៌ដល់ពេលថ្មីៗនេះសមត្ថកិច្ចបានចាប់ខ្លួនយុវជនជាច្រើននាក់ដោយគ្រាន់តែពួកគាត់មិនព័មត្រូវគម្រោងកិច្ចសហប្រតិបត្តិការ CLV កាលពីថ្ងៃទី17ខែសីហាកញ្ញារៀមស្រីពេជ្ររតនាបានចែករំលែកការខកខានយុវជនម្នាក់ដល់អាជ្ញាធរចោទថាញុះញង់ឲ្យមានការចូលរួមធ្វើបាតកម្មដែលខុសច្បាប់ហើយកញ្ញាបានសរសេរថាចូលរួមរំលែកទុក្ខកម្ពុជាដោយឡែកលោកធីថនបានបង្ហោះសារនៅលើ Facebook របស់លោកថាធម្មជាតិរបស់ជនប្រៃការគឺខ្លាចញញើតកម្លាំងបរដ្ឋក្របប្រឆាំងតាវ៉ាអ្នកនាំពាក្យរងក្រសួងមហាផ្ទៃលោកពុទ្ធសុខាមិនធ្វើអត្ថាធិប្បាយជំវិញនឹងរឿងនេះទេដោយលោកបានបង្វែរឲ្យតាកតងទៅសមាគមដោយខាត់ខ្លួនយុវជនទាំង4នាក់នេះដល់ផ្ទាល់វិញវិទ្យុអសិរ័យមិនអាចតាកតងចៅសង្កាត់អូបៃក្អមលោកខឹមរតនិងអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆាយកំភឿនដើម្បីសុំសួរជំវិញនឹងរឿងនេះបានអាឡ័យពេលនៅថ្ងៃទី18សីហាយុវជនទាំង4នាក់នោះគឺសុទ្ធតែជាយុវជនសកម្មតែងតែចូលរួមសកម្មភាពទាមទារយុត្តិធម៌សង្គមនិងធ្វើយុទ្ធនាការលើបណ្ដាញសង្គមស្នើឲ្យតុលាការដោះលែងសកម្មជនសង្គមទាំងអស់ឲ្យមានសេរីភាពឡើងវិញជាពិសេសគឺការទាមទារឲ្យតុលាការទម្លាក់ចោលការចាប់ប្រកាន់ទាំងអស់លើលោកកើតសារាយជាដើមជំវិញរឿងនេះអនុប្រធានផ្នែកសិទ្ធិមនុស្សដីធ្លីធនធានធម្មជាតិនៃសមាគមការពារសិទ្ធិមនុស្សអាតហុកលោកយិនមិញលីយល់ឃើញថាកម្ពុជាមិនទាន់ដាក់ប្រទេសនៅក្នុងគ្រាអាសន្ននោះទេដូច្នេះការដែលរដ្ឋាភិបាលចាប់យុវជនដោយបញ្ចេញមតិពីបញ្ហាទឹកដីគឺជាការបរំហួរហេតុនិងមិនសមហេតុផលលោកស្នើរដ្ឋាភិបាលដល់លែងយុវជនទាំងអស់ឲ្យមានសេរីភាពឡើងវិញយើងត្រូវត្រួតបញ្ហាសុខភាពបន្តយើងសូមឲ្យគ្រប់គ្រងយ៉ាងម៉េចកុំឲ្យមានការរំលោភទៅលើសិទ្ធិនិងសេរីភាពរបស់អបជាប្រតក្នុងការបញ្ចេញមតិក៏ដូចជាក្នុងការឃើញអត់ទៅបងឯងការពៀសវត្តភាពឬជាចាំបាច់ប៉ុន្តែខ្ញុំមិនប្រទេសយើងអត់មានងារដូចខ្ញុំថាអត់ទៅដាក់ប្រទេសជាប្រភពអសន្នអត់មានការណែនាំអីទេចុះក៏អត់មានអ្វីគឺរូបលើសិទ្ធិពលការដែលរូបឬក៏បកពីសិទ្ធិរបស់បានតែមានច្បាប់យកមកអលមកទៅនេះដកហុំសិទ្ធិហើយការដកហុំសិទ្ធិនោះក៏ត្រូវតែនៅក្នុងរយៈពេលណាមួយដែលទៅឡប់ច្បាស់ដល់ទៅច្បាស់ដែរក្រៅពីសមត្ថកិច្ចចាប់ខ្លួនសមាជិកសមាគមនិស្សិតបញ្ញវន្តខ្មែរ4នាក់ហើយនោះនៅថ្ងៃដដែលនេះសមត្ថកិច្ចក៏ចាប់ខ្លួនសកម្មជនគណបកភ្លើងទៀនចំនួន3នាក់បន្ថែមទៀតនៅខេត្តប៉ៃលិនរួមមានលោកសុនពិសិដ្ឋលោកឡាវធុននិងលោកមាសកុលដោយមិនបញ្ជាក់ពីមូលហេតុដូចគ្នាដោយឡែកក្រុមយុវជនចំនួន17នាក់ផ្សេងទៀតដែលឡើងមកពីខេត្តផ្សេងៗគ្នាកាលពីយប់ថ្ងៃទី17សីហាក្នុងគោលបំណងមកចូលរួមកម្មវិធីសិក្ខាសាលានៅថ្ងៃទី18សីហាជាមួយអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនហៅកាត់ថា YODP ក៏អាជ្ញាធរខណ្ឌច្បារអំពៅផតខ្លួនសួរនាំពីគម្រោងធ្វើបាតកម្មនៅថ្ងៃទី18សីហាទៅវិញក៏ប៉ុន្តែក្រោយមកអញ្ញាធោបានដោះលែងពួកគាត់វិញដោយបង្ខំឲ្យពួកគាត់ធ្វើកិច្ចសន្យាការបង្កើនការចាប់ខ្លួនក្រុមយុវជននិងសកម្មជនគណបកប្រឆាំងទាំងនេះគឺស្របពេលដែលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតគម្រាមបង្ក្រាបប្រជាពលរដ្ឋដែលហ៊ានតវ៉ាមិនព័មត្រគម្រោងកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍ CLV ទន្ទឹមគ្នានេះដែរ
អាជ្ញាធរខេត្តស្ទឹងត្រែងបានដោះលែងសកម្មជនប្រៃឡង់2នាក់រួមមានកញ្ញាឆេនលក្ខណាកញ្ញាឆោមស្រីផានិងឪពុកចំរបស់កញ្ញាឆេនលក្ខណាលោកម៉ៅញ៉ော့ឲ្យមានសេរីភាពឡើងវិញក្រោយពីអាជ្ញាធរបង្ខំឲ្យពួកគាត់ធ្វើកិច្ចសន្យាបញ្ឈប់ការបង្ខំសារមិនគាំទ្រគម្រោងអភិវឌ្ឍ CLV ម្ដាយរបស់កញ្ញាឆេនលក្ខណាលោកស្រីអេងសុផលប្រាប់វិទ្យុអស៊ីសេរីឲ្យដឹងថាអាជ្ញាធរខេត្តស្ទឹងត្រែងបានដោះលែងកូនស្រីនិងប្ដីលោកស្រីឲ្យមានសេរីភាពឡើងវិញហើយក្រោមលក្ខខណ្ឌដ៏តឹងតែងលោកស្រីបន្តថាសមាជិកបានព្រមានក្រុមប្រឹក្សាលោកស្រីមិនឲ្យជជែកឬចែករំលែកព័ត៌មានពាក់ព័ន្ធនឹងការមិនគាំទ្រគម្រោង CLV បន្តទៀតនោះទេបើមិនដូច្នោះទេកូនស្រីនិងប្ដីលោកស្រីត្រូវចាប់ពន្ធនាគាររយៈពេល10ឆ្នាំពីបទរុករកបទឲ្យយើងតែងតែងសម្ដេចត្រួតពិនិត្យផលិតផលឲ្យយើងទំទោសគេហើយកុំឲ្យកូនខ្ញុំមានលើកទី2ទៀតបើលើកក៏មានលើកទី2ទៀតឡាយទៀតមួយតែហើយនិយាយទៅគឺថាយើងបាត់ទៀតបណ្ដោយថាគេថាយើងមកគេថាលើកនេះទៅកូនខ្ញុំ5ឆ្នាំដល់ដល់ជឿរួចគាត់ទីណៅបើថាលោកមានលើកទី2នេះទៀតគេថាគេគុំទី2គុំទី3ហ្នឹងគេនិយាយចាមន្ត្រីអង្គការសង្គមស៊ីវិលស្នើរដ្ឋាភិបាលបញ្ឈប់ចាប់ខ្លួនក្រុមយុវជនឲ្យដោះលែងពួកគាត់ឲ្យមានសេរីភាពឡើងវិញជាបន្តពីព្រោះការបញ្ចេញមតិពីបញ្ហាបូរណភាពទឹកដីមិនមែនជារឿងខុសច្បាប់អ្វីនោះឡើយខ្ញុំបាទទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនតើយល់ឃើញយ៉ាងម៉េចចំពោះចំណាត់ការរបស់អាជ្ញាធរនៅថ្ងៃនេះចាគុនសួរចំពោះខ្ញុំខ្ញុំយល់ថាវាហាក់ដូចជាធ្វើហួសហេតុពេកដូចជាលើសវាដូចជាកំពុងតែមានគេហៅថាកំពុងតែមានក្រុមទៀមដែលចូលទៅធ្វើការផ្ដួលរំលំរដ្ឋពីដាក់ពីបាលដូចអ្វីដែលរដ្ឋាភិបាលគាត់ធ្វើការបំផំព័ត៌មានជាក់ស្ដែងមិនមែនតែនទៅគឺយុវជនក៏ដូចជាប្រជាពលរដ្ឋយើងគឺយើងសម្ដែងមតិតេតងជាមួយនឹងបញ្ហា CLV វាអត់មានអីឈានទៅដល់ការផ្ដួលរំលំរដ្ឋាភិបាលនោះទេប៉ុន្តែបើសិនជាយើងមើលទៅក្នុងក្រុងហាប់ដែលខ្ញុំក៏មានវត្តមាននៅក្នុងនោះដែរគឺមានប្រជាពលរដ្ឋក៏ដូចជាជាពិសេសហ្នឹងគឺយុវជនក្មេងៗគាត់ហាក់ដូចជាយល់អំពីបញ្ហានយោបាយឆាតគឺគោរពឆាតគាត់ Telegram អ្នករួមរំដើម្បីដើម្បីជិះនឹងចាចាគឺគាត់ដូចជាមិនពេញចិត្តជាមួយនឹងគម្រោង CLV នឹងច្រើនខ្លាំងមែនតើចាហើយខ្ញុំហាក់និយាយបានថាប្រហែលជា 5% ទៅ 10% ដែលគាត់បានលើកឡើងអំពីការដឹកនាំរបស់រដ្ឋាភិបាលរបស់លោកហ៊ុនសែនដែលគាត់មានគំនិតរហូតទៅដល់ថាធ្វើគេហៅថាធ្វើការប្រឌិតរំលងមែនប៉ុន្តែយើងមិនដឹងថាតើក្រមយុវជន10ឬក៏ 5% នោះគឺជាក្រមដែលលោកហ៊ុនសែនដាក់បញ្ចូលមកដើម្បីធ្វើឲ្យមានចលាចលនៅក្នុងក្រុងឬក៏យ៉ាងណាទេព្រោះដោយសារតែជាដំបូងបំផុតដែលខ្ញុំបានចូលទៅហ្នឹងគឺអ្នកដូចជាអត់មានបានជជែកគ្នាតាក់ទងជាមួយនឹងការផ្ដួលរំលំរដ្ឋាភិបាលអីទេគឺពួកគាត់ជជែកគ្នាតែរឿងគម្រោង CLV តែប៉ុណ្្នឹងទេតែក្រោយពីពេលដែលលោកហ៊ុនសែនបានដឹងថាមានក្រុមហ្នឹងកើតឡើងហើយខ្ញុំបានឮសម្លេងលោកហ៊ុនសែនវាបែរជាមានសម្លេងយុវជនឈ្លោះគ្នាហើយវាបែរជាមានសម្លេងថាផ្ដួលរំលំរដ្ឋាភិបាលអញ្ចឹងខ្ញុំគិតថាវាអត់ពីផែនការកន្លងទៅដែលគាត់ព្យាយាមបង្កើតព្រឹត្តិការណ៍បន្ថែមទៀតដើម្បីរៀបរៀងនៅការតវ៉ាទាមទារគម្រោង CLV នេះតែប៉ុណ្្នឹងចា៎ចា៎បង្កើតព្រឹត្តិការណ៍នឹងមានន័យថាយ៉ាងម៉េចគិនសួរពីព្រោះថានៅពេលដែលអាជ្ញាធរចេញកម្លាំងគ្រប់កន្លែងចម្រុះមានកម្លាំងប្រដាប់អាវុធនេះគឺដើម្បីថាធានាសុវត្ថិភាពនឹងប្រកាសមានប្រកាសជាមានក្រុមណាមួយហើយហើយមែនទែនទៅគឺវាយើងមើលលើប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកនឹងក៏បានដាក់បង្ហាញថាអូមានចាប់ខ្លួនក្រុមយុវជនដែលមាននៅក្នុងខ្លួនពួកគាត់នឹងពេលដែលចាប់បាននឹងមានបដាដែលលើកឡើងថាប្រឆាំង CLV ប្រឆាំងការអភិវឌ្ឍអីអស់នឹងហើយក៏មានថាមានអាវុធដូចជាអាវុធដែលធ្វើដោយដៃណាមានដំបងមានគ្រាប់បែកអីជាដើមនឹងតើខ្ញុំសួរបកស្រាយថាយ៉ាងម៉េចជាការរៀបចំជាការបន្លំអីយ៉ាងម៉េចចាអឺជាក់ស្ដែងខ្ញុំអត់បានដឹងអំពីការរៀបចំធ្វើបាតកម្មឬក៏ក្របួនធ្វើបាតកម្មនឹងទេដែលស្មោះត្រង់ហើយសូមចូលសាររឿងតិចខ្ញុំក៏ត្រូវបានកចោលថាជាមេខ្លោងម្នាក់នៅក្នុងចំណោមមេខ្លោងជាច្រើនផ្សេងទៀតបង្កើតនៅបាតកម្មនេះផងដែរប៉ុន្តែជាក់ស្ដែងគឺខ្ញុំអត់បានដឹងអំពីគម្រោងការនៃការធ្វើបាតកម្មទេគម្រោងតែខ្ញុំដឹងហ្នឹងគឺទៅតែដឹងថាអូការប៉ះទៅគឺជាការរៀបចំរបស់លោកខៃវណ្ណាហើយអ្វីដែលខ្ញុំដឹងកន្លងទៅគឺខ្ញុំធ្លាប់បានជជែកហើយក៏ជាក្រុមយុវជនមួយដែលតែងតែប្រឹក្សាយោបល់ឲ្យគ្នាទៅវិញទៅមកលោកខៃវណ្ណាគាត់តែងតែជជែកអំពីការធ្វើបាតកម្មដោយហិង្សាហើយជាក់ស្ដែងនៅក្នុងការជជែករបស់យើងពីដំបូងដែលមិនទាន់មានក្រុមរបស់
់លោកហ៊ុនសែនយុវជនរបស់លោកហ៊ុនសែនចូលទៅណាអញ្ចឹងបាទថានេះគ្រាន់តែជាការចោទប្រកាន់ទេចោទប្រកាន់ទៅក្រុមយុវជនអ្នកដែលបញ្ចេញមតិនៅក្នុងក្រុមឆាត Telegram ហ្នឹងចាចាចាអញ្ចឹងយើងមិនបានជជែកគ្នាច្រើនតាក់ទងជាមួយនឹងការធ្វើការទៀមទាដោយសន្តិវិធីហើយខ្ញុំក៏ជាអ្នកផ្ដល់យោបល់ឲ្យយុវជននៅក្នុងហ្នឹងដោយសន្តិវិធីដែរហើយខ្ញុំគឺព្យាយាមផ្ដល់យោបល់ទៅគាត់ឲ្យគ្រប់គ្រងស្ថានភាពនៅក្នុងហ្នឹងរហូតថាកុំឲ្យគាត់ជជែកនិយាយរឿងដែលមិនមានអ្វីខុសឆ្ងាយពីអ្វីដែលយើងទៀមទាហើយជាក់ស្ដែងគឺអញ្ចឹងមែនអញ្ចឹងខ្ញុំទៅថាអ្វីដែលកើតឡើងនោះវាគ្រាន់តែជាព្រឹត្តិការណ៍មួយដែលលោកហ៊ុនសែនគាត់ព្យាយាមបង្កើតឲ្យវាស្រស់ទៅនឹងច្បាប់ស្ដីអំពីការធ្វើបាតកម្មដោយសន្តិវិធីព្រោះដោយសារច្បាប់ការនៃការធ្វើបាតកម្មដោយសន្តិវិធីគេគាត់គាត់ធ្វើបែបហ្នឹងដើម្បីអីនៅក្នុងបណ្ដាញសង្គម Facebook ពេញមួយថ្ងៃនេះយើងមើលឃើញមានទស្សនៈច្រើនណាស់លើកឡើងថាវាគ្រាន់តែជាការរៀបចំរបស់អាជ្ញាធរទេហើយខ្ញុំគូដៅហ្នឹងដើម្បីឈានទៅចាប់លួនក្រុមយុវជនផ្សេងទៀតចាអ្នកដែលធ្វើការងារសង្គមអ្នកដែលឧទាហរណ៍ដូចជាយុវជននៃសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរអ្នកធ្វើការងារសកម្មនៅក្នុងប្រៃឈើដូចជាអ្នកធ្វើការនៅតំបន់ប្រៃឡង់អមាញ់មិញនៅក្នុងស្តីរីការរបស់លោកទីនសការីយ៉ានឹងហើយនឹងអ្នកដែលសកម្មនៅក្នុងរឿងនយោបាយដែលជាសមាជិករបស់គណៈបកភ្លើងទៀនឯជាដើមតើការបញ្ចេញទស្សនៈរបស់អ្នកដែលប្រើប្រាស់បណ្ដាញសង្គមបែបនឹងថាគឺជាលេសដើម្បីចាប់ខ្លួនក្រុមអ្នកសកម្មផ្សេងទៀតនឹងតើវាជាការលើកឡើងឬជាគំនិតដូចដែលអ្វីដែលកំសួរលើកឡើងនឹងដែរទេចាចាគឺបែបនឹងចាគឺបែបនឹងព្រោះដោយសារតែជាក់ស្ដែងយើងឃើញថានៅក្នុងក្រុមនឹងគឺយើងអត់ដឹងថាអ្នកណាជាអ្នកណាទេព្រោះភាគច្រើនគឺយុវជនគាត់បង្កើតនៅឈ្មោះខ្លាំងខ្លាយហើយបើតាមដែលខ្ញុំដឹងហ្នឹងយុវជនដែលត្រូវបានចាប់ខ្លួនដូចជានិស្សិតបញ្ញវន្តអីហ្នឹងគឺគាត់អត់មាននៅក្នុងក្រុមនឹងទេគឺគាត់អត់បានចូលរួមនៅក្នុងក្រុមនឹងទេអញ្ចឹងគឺដែលទៅចាប់ខ្លួនគាត់ហ្នឹងវាគ្រាន់តែជាលេសមួយហើយលើពីនឹងទៅទៀតយើងឃើញថាអ្នកដែលទៅមុខវិញអ្នកខ្លះគាត់គ្រាន់តែទៅវាយព្រះឬក៏អីហ្នឹងក៏ត្រូវបានចាប់ខ្លួនដែរអញ្ចឹងយើងឃើញថាព្រឹត្តិការណ៍មួយហ្នឹងវាហាក់ដូចជាហួសហេតុពេកហើយវាដូចជាធ្វើឡើងគ្រាន់តែដើម្បីគំរាមកំហែងទៅដល់ប្រជាពលរដ្ឋផ្សេងទៀតណាកុំឲ្យមានការងើបឡើងទៀមទាតវ៉ាទៅលើរឿងអីមួយអីចឹងទេអញ្ចឹងខ្ញុំគិតថាទាំងអស់ហ្នឹងវាគ្រាន់តែជាការរៀបចំកន្លងមកគឺវាដូចគ្នានឹងឯងព្រឹត្តិការណ៍ផ្សេងផ្សេងដែលកើតមានកន្លងមកគឺវាស្តៀងនឹងឯងដូចជាវាដដែលអញ្ចឹងណាចាប៉ុន្តែកំសួរតើយ៉ាងម៉េចវិញនៅពេលដែលការរៀបចំទូការសម្ដែងការធ្វើឲ្យបំពោងស្ថានភាពដើម្បីជាលេសចាប់ខ្លួនសកម្មជនផ្សេងផ្សេងទៀតហ្នឹងតើរដ្ឋាភិបាលចំណេញអីនៅពេលដែលត្រូវចំណាយធនធានកម្លាំងចម្រុះកម្លាំងប្រដាប់អាវុធនឹងចុះតាមមូលដ្ឋានចុះទៅលបាចុះទៅពង្រឹងសុវត្ថិភាពអីអីអស់ហ្នឹងគឺចាយលុយច្រើនណាស់តើចំណេញអីហើយអ្វីដែលចង់បានពីនឹងមកវិញពិតប្រាកដចាអ្វីដែលខ្ញុំមើលឃើញមុនពេលដែលចាប់តាំងពីព្រឹត្តិការណ៍នឹងកើតឡើងគឺយើងឃើញថាមានការបំផុសបំផុលឲ្យមន្ត្រីរាជការគឺគាត់ធ្វើការគ្រប់គ្រងទៅលើលោកហ៊ុនសែនចាគឺមានការខ្ញុំតើគឺបានទទួលសារជាច្រើនពីប្រជាពលរដ្ឋតាំងពីពេលដែលគាត់ធ្វើការសម្ពោធនៅប្រជាជននមកម្លេះគឺគាត់បានគម្រាមកំហែងទៅលើប្រជាពលរដ្ឋឲ្យគ្រប់គ្រងរាល់គម្រោងដែលបង្កើតឡើងដោយរដ្ឋាភិបាលហើយការចំណេញរបស់គាត់នោះគឺគ្រាន់តែដើម្បីចំណេញទៅលើការគ្រប់គ្រងតាមមានមនុស្សជាច្រើននឹងកំពុងតែគ្រប់គ្រងគាត់តែជាស្ដេចវាមិនមែនជាការពិតគឺគាត់បង្កើតវាដោយខ្លួនឯងហើយសម្រាប់ខ្ញុំគិតថាការខាត់បលនោះគឺគាត់ដូចជាមិនមានខាត់បងអីគាត់គិតថាគាត់ចំណេញចាប៉ុន្តែវាជារូបភាពមួយដែលបង្ហាញថាប្រជាពលរដ្ឋឃើញតែច្បាស់ថារដ្ឋាភិបាលលោកហ៊ុនសែនគាត់ធ្វើគ្រប់យ៉ាងដើម្បីតែការពារក្រុមគ្រួសារនិងអំណាចរបស់គាត់តែប៉ុណ្្នឹងទេព្រោះយើងឃើញថានៅពេលដែលលោកហ៊ុនសែនគាត់បង្ហាញបែបហ្នឹងប្រជាពលរដ្ឋកាន់តែយល់ច្បាស់សម្រាប់ខ្ញុំគិតថាវាក៏ចំណេញទៅដល់ប្រជាជនដែរចំណេញទៅដល់យុវជនមួយចំនួនដែលគាត់មានការសង្ស័យថាតើលោកហ៊ុនសែនរាល់ថ្ងៃនេះគាត់ធ្វើគ្រប់យ៉ាងដើម្បីតែប្រយោជន៍ប្រជាពលរដ្ឋខ្មែរឬក៏ដើម្បីប្រយោជន៍គាត់អញ្ចឹងនៅពេលដែលគាត់បង្ហាញថាគាត់ជាយើងគំរាមកំហែងទៅលើទាំងអាជ្ញាធរទាំងប្រជាពលរដ្ឋឲ្យគាំទ្រគាត់គឺប្រជាពលរដ្ឋកាន់តែយល់ច្បាស់ថាអ្វីគ្រប់យ៉ាងដែលលោកធ្វើហ្នឹងគឺគ្រាន់តែដើម្បីការពារប្រយោជន៍គ្រួសាររបស់គាត់តែប៉ុណ្្នឹងទេតែបើសួរថាគាត់ចំណេញអីខ្ញុំគិតថានៅពេលនេះគាត់អាចចំណេញសុវត្ថិភាពរបស់គាត់គាត់អាចចំណេញថាគាត់មានសុវត្ថិភាពគាត់មិនមានអ្វីកើតឡើងទេនៅមានអ្នកការពារគាត់ដែរប៉ុន្តែការធ្វើបែបហ្នឹងតដែលខ្ញុំគិតថានៅថ្ងៃណាមួយប្រជាពលរដ្ឋគាត់នឹងងើបឡើងមែនតើឥឡូវនេះគាត់គ្រាន់តែតវ៉ារឿង CLV ទេប៉ុន្តែបើសិនជាគាត់បន្តធ្វើបែបហ្នឹងរារាំងប្រជាពលរដ្ឋមិនឲ្យបញ្ចេញមតិមិនឲ្យសម្ដែងមតិឬក៏ទាមទារនៅអ្វីដែលប្រជាពលរដ្ឋចង់បានថ្ងៃណាមួយវាអាចនឹងកើតឡើងដែរតកតងជាមួយនឹងការបះបោផ្ដួលរំលំរដ្ឋាភិបាលព្រោះធម្មតាមនុស្សយើងម្នាក់ៗមិនអាចតស៊ូរស់នៅក្រោមអំណាចផ្ដាច់ការរហូតដល់រាប់រយឆ្នាំទេចា៎គឹមសួរមែនតើទៅឥឡូវនេះអ្វីដែលយើងមើលឃើញហ្នឹងគឺនៅក្នុងសហគមន៍នៅតាមមូលដ្ឋានហ្នឹងគឺមានចំណុច2គឺថាទី1អាជ្ញាធរតម្រូវឲ្យគ្រប់គ្នានឹងត្រូវតែគ្រប់គ្រងគម្រោង CLV ហើយប្រសិនប
បាលអាញាធិបតេយ្យទៅប្រាប់ថាឲ្យអ្នកឯងនឹងត្រូវនិយាយគ្រប់គ្រង CLV ហើយប្រសិនបើយើងមិនព្រមនៅតាមមូលដ្ឋានរបស់មិនព្រមទេគឺនឹងទទួលវិជ្ជនិចទៀតឬមានន័យថាប្រឆាំងរដ្ឋាភិបាលឬក៏ចង់រួមរំលំរដ្ឋាភិបាលនេះគឺជារឿងដែលរសើបមែនទែននៅក្នុងសហគមន៍ឥឡូវនេះនៅក្នុងមូលដ្ឋានឥឡូវនេះកំពុងតែកើតឡើងនឹងហើយអ្នកភូមិនឹងគឺកំពុងតែភ័យរៀងខ្លួនតើការដែលរស់នៅក្នុងភាពភ័យខ្លាចនេះជំរុញទឹកចិត្តយុវជនយ៉ាងណាខ្លះពីព្រោះថាកំសួរនឹងបានធ្វើការជាមួយយុវជនច្រើនហើយយើងដឹងថាភាគច្រើនយុវជនរបស់យើងនឹងក៏ជាភាគច្រើននៃចំនួនប្រជាពលរដ្ឋនៅទូទាំងប្រទេសនឹងដែរតើវាប៉ះពាល់យ៉ាងម៉េចទៅដល់ទឹកចិត្តរបស់យុវជនហើយដើម្បីដោះស្រាយបញ្ហានឹងអាញាធិបតេយ្យគួរតែធ្វើអ្វីខ្លះណាខ្លីខ្លីចាឥឡូវនេះក៏មានយុវជនច្រើនគឺគាត់បានផ្ញើសារមកខ្ញុំខ្ញុំបារម្ភខ្លាំងមែនទែនតើតោងជាមួយនឹងផ្លូវចិត្តរបស់ពួកគាត់ពួកគាត់ថាដោយសារតែមានការគំរាមកំហែងខ្លាំងវាធ្វើឲ្យស្មារតីរបស់ពួកគាត់នឹងគឺកាន់តែមានការភ័យខ្លាចដែរប៉ុន្តែក៏ខ្ញុំព្យាយាមពង្រឹងស្មារតីពួកគាត់ដែរហើយការដែលបន្តធ្វើបែបនេះវាអាចធ្វើឲ្យសមាគមអន្តរជាតិចាគឺសហគមន៍អន្តរជាតិមើលឃើញពីការរំលោភសិទ្ធិការបំពានសិទ្ធិកាន់តែច្បាស់នៅក្នុងប្រទេសខ្មែរហើយយើងឃើញថាបើទោះបីជាមានយុវជនជាច្រើននៅក្នុងប្រទេសកំពុងតែរងនៅការគាបសង្កត់រដ្ឋបិទមិនឲ្យបញ្ចេញមតិក៏មានយុវជនជាច្រើនដែលគាត់កំពុងតែធ្វើការនៅប្រទេសកូរ៉េនិងប្រទេសផ្សេងផ្សេងគឺគាត់បានយល់ច្បាស់អំពីសិទ្ធិរបស់ពួកគាត់ខ្ញុំគិតថាទោះបីជាយ៉ាងណាក៏នៅតែមានយុវជនដែលគាត់នៅក្រៅប្រទេសហ្នឹងគាត់ព្យាយាមពង្រឹងស្មារតីយុវជននៅក្នុងប្រទេសដែរខ្ញុំនៅតែយល់ថានៅពេលថ្ងៃណាមួយយុវជនគាត់អាចនឹងអស់ភាពអត់មុតបើសិនជាលោកហ៊ុនសែននៅតែបន្តបែបហ្នឹងហើយចំពោះខ្ញុំគឺខ្ញុំមានតែដល់កម្លាំងចិត្តដល់អ្នកទាំងអស់គ្នាដែលនៅក្នុងប្រទេសសូមឲ្យមានស្មារតីរឹងមាំហើយយើងដឹងស្រាប់ហើយថាអ្នកដែលបានចូលរួមនៅក្នុងក្រុមTelegram ទាំងអស់ខ្ញុំដឹងថាអ្នកទាំងអស់គ្នាគឺច្បាស់ជាយល់អំពីខ្លួនឯងពួកខ្ញុំបានលើសម្លេងយុវជនភាគច្រើនគឺគាត់និយាយអំពីការធ្វើបាតកម្មដោយអហិង្សាអញ្ចឹងអ្នកដែលចូលទៅបង្កឲ្យមានអំពើហិង្សាហ្នឹងគឺជាយុវជនដែលលោកហ៊ុនសែនដាក់ចូលទេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នានៅតែហៅថាមានគំនិតថាចង់ធ្វើការតវ៉ាដោយសន្តិវិធីនៅតែបន្តបែបហ្នឹងទៅអញ្ចឹងខ្ញុំគ្រាន់តែផ្ដាំផ្ញើប៉ុណ្្នឹងហើយយើងវាពិបាកនៅក្នុងការនិយាយដែរនៅក្នុងស្ថានភាពនៅពេលនេះព្រោះដោយសារតែមានការគម្រាមកំហែងខ្លាំងយុវជនខ្លះគាត់ផ្ញើសារមកខ្ញុំមានទាំងសម្លេងយំថែមទៀតផងអញ្ចឹងគឺខ្ញុំពិបាកនៅក្នុងការផ្ដល់យោបល់ឲ្យពួកគាត់ដែរចា៎ចា៎អរគុណច្រើនចា៎កឹមសួរអាចារ្យយើងនឹងតាមដានរឿងនេះទៀតពីព្រោះថាអញ្ញាធមបានលើកឡើងហើយថានឹងមិនបញ្ចប់យុទ្ធនាការរបស់អញ្ញាធមកម្លាំងប្រដាប់អាវុធនេះនៅឡើយទេគឺបន្តរហូតដល់ខែក្រោយទៅទៀតប្រសិនបើស្ថានភាពឬក៏ការដែលចង់មានការតវ៉ាប្រឆាំងនឹងគម្រោង CLV នេះនៅតែបន្ត